ស្ថានខៀវទឹកបិចលិចដោយចុងចវាពណ៌សល្អដោយមួកពណ៌ក្រហមនិងក្បាច់ក្បូរកេមទូកបាទប៉ិនគ្នាល្អណាស់បើយើងមើលតាមបាទសូមអធិស្ឋានក្នុងស្រីសខ្សែទឹកក្នុងស្រីសដែលមានឯកស្ថានខៀវទឹកបិចសូមអធិស្ឋានបាទដោយរំភើបនិងលបឿនបាទបាទមិនចង់ខុសទេបាទរំភើបនិងលបឿនចំណែកឯខ្សែទឹកខាងក្រៅបាទយ៉ាងម៉េចហើយស្រីសដកឲ្យបច្ចេកទេសគេបាទខៀវទឹកបិចលិចដោយចុងចវាពណ៌សបាទដកបន្តិចម្ដងតិចម្ដងណាតែមិនដឹងថាដកប៉ុណ្ណាទេលោកមេឃុំអើយលោកស្រីអើយខ្ញុំចាំមើលដកដកឲ្យ5 6 7ខ្ទង់បារមីឯងថែមលបឿននីលកាមមិនទាន់ចុចទេបារមីឯងថែមបាទបាទពាក់កដាលទូកបាទអបអរសាទរផងបាទអបអរសាទរផងជាមួយ ស្រេងមិញឧបត្ថម្ភថវិកា100ដុល្លារឲ្យខ្ញុំបាទជាមួយលោកគ្រូបាទឥឡូវមកហើយទូកបាទរបស់លោកគ្រូលោកអ៊ំមកហើយស្រីសសុកសែនជ័យជើងទី1ទទួលបានជ័យជំនះបាទចំណែកឯជើងទី2បដូរទឹកខ្សែទឹកខាងក្រៅចំណែកឯបារមីឯកមានជ័យមកពីពីមង្ញាអង្គអរិយស័តយ៉ាងម៉េចហើយបាទបើមើលទៅតាមការផ្សាយផ្ទាល់ឯនេះវិញទស្សនភាពចំណោះទូកសុភ័ណ្ឌភាពល្អឯកដូចគ្នា មិនទៅហើយលោកមេឃុំត្រេងលោកមេឃុំត្រេងដកដង្ហើមមួយមួយបាទដកដង្ហើមមួយមួយ គាត់ថាគាត់អត់ភ័យទេ បាទមិនអីតែគាត់សង្ឃឹមហ្នឹង99តែអត់ទេមើលមើលមើលលបឿន ម៉ាស៊ីន3ចម្រាញ់រមួយណាបាទមិនសង្ឃឹមច្រើនទេ99.99ណាបាទឥឡូវយើងរងចាំមើលនេះអេការអ៊ំប៉ុណ្ណឹងល្អមែនតើ ស្រីសស្រីសស្រីសល្អឯង បារ ស្រី មី សអើយទុកមុខឲ្យគេផងស្រីស អត់ទេតែឈ្នះឈ្នះហើយទៅហើយទៅហើយ ស្រីសអើយទុកមុខឲ្យបារមីផងស្រីសបាទដាច់តែម្ដងបាទ បាទ បាទអ្នកឈ្នះគឺរីករាយអ្នកចាញ់បន្តវឹកហាត់តទៅទៀតកីឡាគឺអញ្ចឹងលឿនខ្ពស់អំណត់ បាទឥឡូវយើងឃើញហើយបាទគឺស្រីសបាទសុកសានជ័យនៅទទួលបានជ័យជំនះប៉ុន្តែកុំនិយាយណាបារមីឯកមានជ័យបើទោះបីយើងគាត់ចាញ់តែធរៈវេលាគាត់ល្អ បាទ តែលេង